ជម្រាបសួរលោកអ្នកនាងនិងប្រិមត្តអ្នកស្ដាប់ជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំចាប់ភិរុនសូមជូនបព័រមីនរបស់វិទ្យុជាតិកម្ពុជាជាដំបូងសូមជូនមេតិការបព័រមីនសំខាន់សំខាន់អ្នកបើកបរត្រៀមខ្លួនឲ្យហាយតើក្រសួងសាធារណការបញ្ជាក់ថាការកាត់បន្ទុកលឺបានបើកនិងអនុវត្តនីតិដើមឆ្នាំក្រោយនេះហើយលោកចូបៃដិនត្រៀមខ្លួនរួចរាល់សម្រាប់ជំនួបកម្ពូលជាមួយលោកពូទីនក្រោយទៅដល់ទីក្រុងស៊ូណៅ តទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានពិសេសដែរក្រសួងសាធារណការនិងដឹកជញ្ជូនសហការជាមួយអគ្គស្នងការនគរបាលជាតិលើការពន្យារនីតិវិធីអនុវត្តការកាត់បន្ទុកលើបန်းបើកប ò ដែលអាចអនុវត្តបាននៅដើមឆ្នាំ2022ខាងមុខដើម្បីពង្រឹងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនិងឈានទៅកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ឲ្យនៅកម្រិតទាបបំផុត អាយុដាំទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិសวัสดิភាពចរាចរផ្លូវគោកមានប្រសាសន៍ថា នីតិវិធីនៃការកាត់ពិន្ទុប័ណ្ណបើកបរនឹងត្រូវធ្វើឡើងតាមរយៈកម្មវិធីនៅលើទូរស័ព្ទដៃ smartphone ដែលអនុញ្ញាតឲ្យសមាជិកនគរបាលចរាចរធ្វើការដកពិន្ទុប័ណ្ណបើកបរដោយស្វ័យប្រវត្តិនិងជូនដំណឹងទៅកាន់ស្ថាប័នចេញប័ណ្ណបើកបរនិងមជ្ឈមណ្ឌលដែលប្រព្រឹត្តខុសនឹងច្បាប់ចរាចរផ្លូវគោកថ្លែងក្នុងកិច្ចប្រជុំពិភាក្សាស្តីពីការរៀបចំនីតិវិធី អនុវត្តការកាត់ពិន្ទុលើបានបើកបោះដើម្បីពង្រឹងការអនុវត្តច្បាប់ចរាចរផ្លូវគោកដែលមានការចូលរួមពីអាយ៉ាដាំនាយ៉ាដាំស្នីសន្តិបណ្ឌិតនិតសវឿនអគ្គស្នងការនគរបាលជាតិកាលពីថ្ងៃទី15ខែមិថុនាម្សិលមិញអាយ៉ាដាំទេសរដ្ឋមន្ត្រីបានបញ្ជាក់ថាបច្ចុប្បន្នក្រុមការងារជំនាញនៃអគ្គនាយកដ្ឋានព័ត៌មានវិទ្យានិងទំនាក់ទំនងសាធារណៈនៃក្រសួងសាធារណការនិងដឹកជញ្ជូនបាននឹងកំពុងអភិវឌ្ឍប្រព័ន្ធព័ត៌មានវិទ្យាមួយនេះឡើងដើម្បីចាប់ យករូបភាពយានយន្តដែលបើកបរលម្ើសនឹងច្បាប់ដោយការ scan លើប័ណ្ណបើកបរដើម្បីកាត់បន្ថយបន្ទុចចំពោះអ្នកបើកបរយានយន្តខុសច្បាប់ទៅតាមស្ថាននៃប័ណ្ណលម្ើសដូចជាមិនពាក់ខ្សែក្រវាត់សវត្ថិភាពបើកបរលើល្បឿនកំណត់បើកបរក្នុងស្ថានភាពស្រវឹងទុកមនុស្សលើកំណត់ឬល្មើសភ្លើងសញ្ញាជាដើមយោងតាមច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកបានកំណត់ឲ្យគ្រប់ប័ណ្ណបើកបរ ត្រូវមានបន្ទុកសរុប12បន្ទុកហើយចំនួនបន្ទុកនេះត្រូវកាត់បន្ថយទៅតាមស្ថាននៃការប្រព្រឹត្តបទល្មើសចរាចរចាប់ពី1បន្ទុកដល់6បន្ទុកហើយក្នុងករណីអស់បន្ទុកគឺបានបើកបော်ត្រូវຕົកជាមុក្ខហើយបើអ្នកបើកបော်ចង់បានបានបើកបော်ថ្មីត្រូវរៀននិងប្រឡងយកបានបើកបော်ឡើងវិញក្នុងរយៈពេល6ខែគិតចាប់ពីថ្ងៃដែលបានបើកបော်ត្រូវຕົកជាមុក្ខ ចំណាយប្រជាសហគមន៍ដែលជាជនជាតិដើមភាគតិចស្ថិតនៅตำบลការភឿធម្មជាតិក្នុងខេត្តព្រះវិហារបានអះអាងថាពួកគាត់នៅតែដើប្រមូលជាប់ទឹកដើម្បីបង្កើនជីវភាពបន្ទាយពីមុខរបរធ្វើស្រែចំការនិងដាំដំណាំហូបផ្លែផ្សេងៗលោកនងដេងប្រធានសហគមន៍ស្រែតបនៃជនជាតិដើមភាគតិចគួយស្ថិតនៅក្នុងตำบลអភិរិយស័តប្រីព្រះរោការខេត្តព្រះវិហារបានឲ្យដឹងថាសពថ្ងៃលោកមានដើមចបោះ 1008ដើមដោយក្នុងមួយដើមអាចផ្ដល់ជាជួក្នុងមួយខែ1025កានហើយអាចលក់បាន80000រៀល បរិយាកាសរូបនេះបានបន្តថានៅตำบลនេះមានទំហំដីជាង3000ហិកតាហើយក្នុងចំណោមពលរដ្ឋរស់នៅ300គ្រួសារបានប្រកបរបរជាជាចិះច្បោះជាងពាក់កណ្តាលទៅហើយ ਲੋ កបានបញ្យល់ថាដើមច្បោះមួយដើមគេអាចយកជ័រក្នុងមួយខែបីដងហើយគេអាចដងគ្រប់ខួរពោលគឺអាចទៀងយកជ័របានពេញមួយឆ្នាំតែម្ដងចម្ពោះដើមច្បោះមួយដើមក្នុងមួយថ្ងៃអាចផ្ដាល់ជ័រពី2ទៅ3លីត្រ នឹងដើមខ្លះក៏បានតិចជាងនេះចំពោះដើមច្បោះដែលផ្ដាល់ជួរបានតិចបំផុតគឺស្ថិតនៅខែ3និងខែ4ដែលជាខែដៅបំផុតជួរមិនសូវចាញ់ទេបន្តពិឈានដល់ខែ5ទៅ ជ័រច្បោះនឹងផ្ដាល់ជ័រច្រើនដូចធម្មតាវិញលោកបានថ្លែងប្រាប់ថាសពថ្ងៃប្រជាពលរដ្ឋជំនឿតំបន់ភៀតតិចអាចប្រមូលអនុផលជ័រច្បោះម្ដងម្ដងបានចាប់ពី3ទៅ4កានដែលក្នុងមួយកានមានចំនួន30លីត្រឬក៏លើសពីនេះទៅតាមដ ாம் ច្បោះដែលពួកគាត់មាន ពួកគាត់ត្រូវចំណាយពេលប្រហែលជាពីយប់3ថ្ងៃក្នុងការចូលព្រៃដើម្បីប្រមូលផលហើយពួកគាត់អាចលក់ជေါ်ទឹកទៅឲ្យឈ្មួញកណ្តាលបានមួយការចាប់ពីតម្លៃ70000រៀលទៅដល់80000រៀលដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារនៅក្នុងតំបន់សហគមន៍កាពីធម្មជាតិក្នុងខេត្តព្រះវិហារមានសហគមន៍តំបន់កាពីធម្មជាតិចំនួន41សហគមន៍ហើយក្នុងចំណោមសហគមន៍ទាំងនោះតែមានប្រជាពលរដ្ឋប្រកបរបរដងជေါ်ទឹក សម្រាប់មុខរបរដងជួទឹកនេះគឺជាមុខរបរមួយផ្ដល់ប្រាក់ចំណូលបន្ថែមដល់ប្រជាពលរដ្ឋក្នុងសហគមន៍សម្រាប់គុតកងជីវភាពបាទតាមការឲ្យដឹងរបស់ឯកឧត្តមនេតភត្រារដ្ឋលេខាធិការនិងជាមន្ត្រីនាំពាកក្រសួងបរិស្ថានបាទបញ្ជាក់ថាក្រសួងក៏បានអភិវរកមុខរបរប្រជាសហគមន៍និងផ្ដល់ជំរឿមុខរបរថ្មីបន្ថែមដល់ពួកគាត់ផងដែរឯកឧត្តមបានមានប្រសាសន៍ថាពួកគាត់មិនត្រឹមតែទទួលបានផលពីជួច្បោះនោះទេប៉ុន្តែពួកគាត់ក៏អាច ដកផលប្រយោជន៍ពីអនុផលប្រៃឈើផ្សេងៗទៀតដោយជាបន្លែបង្ការផ្លែឈើនិងទឹកខ្មុំជាដើមអាយចក្រដំបន្តថាបច្ចុប្បន្នក្រសួងបរិស្ថាន អង្គការដៃគូនិងស្ថាប័នពាក់ព័ន្ធមួយចំនួនបានរួមគ្នាក្នុងការការពីនឹងអភិរិយធនធានធម្មជាតិក៏ដូចជាចូលរួមបង្កើតមុខរបរជួនប្រជាពលរដ្ឋសហគមន៍និងបង្កើតដំបានទេសចរធម្មជាតិដើម្បីបង្កើនសេដ្ឋកិច្ចមូលដ្ឋានជាមួយគ្នានេះក្រសួងក៏កំពុងស្រង់ស្ថិរិដ្ឋិនៃមុខរបររបស់ប្រជាពលរដ្ឋក្នុងការធ្វើជាច្បោះនេះដើម្បីកំណត់ទីតាំងឲ្យបានច្បាស់លាស់ខណៈដើមជាច្បោះស្ថិតនៅក្នុងព្រៃជ្រៅជ្រៅដើម្បីឲ្យមានតិន នៃច្បាស់លាស់សពបញ្ជាក់ថាជော့ទឹកដែលជនជាតិដើមភៀតតៃគួយហៅថាជော့ច្បាស់នោះគឺជាមុខរបរទំនៀមទម្លាប់បន្តវេនពីដូនតារបស់ពួកគាត់បានបន្សល់ទុកឲ្យមកដល់សពថ្ងៃនេះជော့ច្បាស់ត្រូវបានយកចិញ្ចែងពីដើមឈើមួយចំនួនដូចជាដើមឈើទៀលដើមឈើផ្ចឹកនិងដើមត្រាជាដើម ពួកគាត់ត្រូវចោះដើមឈើយកមុខប្រហែលជា60សង់ទីម៉ែត្រនឹងធ្វើការដុតភ្លើងត្រង់កន្លែងចោះនោះដើម្បីឲ្យចិញ្ចាចបានល្អនិងដងយកជួច្បាស់ដាក់កានបន្ទាប់មកទៀតពួកគាត់ត្រូវធ្វើឧបករណ៍ដាក់បាំងទឹកភ្លៀងកុំឲ្យហូរចូលនាំឲ្យខូចខាតជួច្បាស់របស់ពួកគាត់ ដោយលោកឯកឧត្តមជៀវតៃអភិបាលខេត្តកម្ពូតបានបន្តផ្តល់ជូនអង្គនឹងសម្ភារៈប្រើប្រាស់ម៉ាសអាកុលពិលនិងអំពូលភ្លើងសូលាថាមពលព្រះអាទិត្យឲ្យដល់រដ្ឋបាលក្រុងស្រុកដើម្បីយកទៅបន្តចែកដល់ឃុំសង្កាត់និងជួយដល់ប្រជាពលរដ្ឋក្នុងស្ថានភាពប្រយុទ្ធនិងបង្ការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 ក្នុងខេត្ត ក្នុងនោះបានបែងចែកសម្រាប់ជូនដល់រដ្ឋបាលក្រុងស្រុកចំនួន7ក្នុងមួយក្រុងស្រុកអង្គរចំនួន2តោនដោយឡែកស្រុកកំពង់ត្រាចដែលមានការរងប៉ះពាល់ដោយជំងឺ Covid-19 ច្រើនទទួលបានអង្គរចំនួន6តោន ចំណែកសម្ភារៈប្រើប្រាស់ជូនដល់ក្រុងស្រុកផ្ទាំង8ក្នុងមួយក្រុងស្រុកទទួលបានပិលចំនួន5គ្រឿងទឹកអាកុលចំនួន1កានស្មើនឹង30លីត្ររីអរដ្ឋបាលឃុំសង្កាត់ចំនួន93ក្នុងមួយឃុំសង្កាត់ទទួលបានម៉ាសចំនួន10ប្រអប់អំពូលភ្លើងโซลาចំនួន3គ្រឿងនិងပិលចំនួន1គ្រឿងក្នុងឱកាសនោះអាយ្យកោដំជៀវតៃបានផ្ដាំផ្ញើដល់ រដ្ឋបាលក្រុងស្រុកទាំងអស់ក្រៅពីទទួលបាននៅអង្គការនិងស ામ ពារៈប្រាើរះនេះសូមប្រញាប់យកទៅចាត់ចែងប្រកលជូនបន្តដល់រដ្ឋបាលខុមសង្កាត់និងជួយដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ក្នុងស្ថានភាពការរីករាលដាលនៃជំងឺកូវីដ19ឲ្យបានទាន់ពេលវេលានិងដើម្បីបានប្រាើរះក្នុងស្ថានភាពដែលរដ្ឋបាលខេត្តកំពតក៏ដូចជាថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋាន ក្នុងប្រយោជន៍បម្រើគោលដៅរួមគ្នាប្រយុទ្ធនឹងបង្ការទប់ស្កាត់ជំងឺដល់កាយសហហើយក្នុងកលៈទេសៈនេះសូវបញ្ជាក់ថាអំណោយទាំងនោះសរុបរួមមានអង្គរចំនួន20តោនម៉ាសចំនួន930ប្រអប់ស្មៅនឹង46500សន្លឹកអាកុល8កានស្មៅនឹង240លីត្រអំពូលភ្លើងសូឡាចំនួន279គ្រឿងនិងពិលសាភ្លើងអកេសនីចំនួន133គ្រឿង រាជអាក្រុមអាជីវករលូដូនៅភាសាអូឡ림픽បានបង្ហាញក្តីសប្បាយរីករាយហើយរំពឹងថាមានចំនួនផ្គប់គងជីវភាពគ្រួសារឡើងវិញបន្ទាប់ពីរាជរដ្ឋាភិបាលអនុញ្ញាតឲ្យដំណើរការលូដូជាធម្មតាក្រោយពីបានផ្អាកមួយរយៈដោយសារតែកូវីដ -19 អ្នកយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍ អ្នកស្រីលាយសៀងឌីអាជីវករលក់ខៅអាននៅភាសាអូឡ িম্প ិកបាននឹងដឹងថាអ្នកស្រីក៏ដូចជាអាជីវករផ្សេងទៀតផងដែរអាចមានចំណូលប្រចាំថ្ងៃឡើងវិញបន្ទាប់ពីរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យបើកដំណើរការលក់ដូរជាធម្មតាឡើងវិញព្រោះក្នុងមួយរយៈពេលកន្លងមកនេះมันបានលក់ដូរมันមានចំណូលក្នុងការផ្គត់ផ្គង់ក្នុងគ្រួសារបានដោយសារតែការរាតត្បាតនៃជំងឺ Covid-19 មានអារម្មណ៍ថាសុខាយចិត្តមានអារម្មណ៍ថា អឺខ្លួនខ្ញុំឯងដូចជាកើតម្ដងទៀនអញ្ចឹងពួកអីអាជីវិតនឹងការជីវភាពរស់នៅគឺដោយសារតាអាជីវករដែលយើងលក់ដូរហ្នឹងថ្ងៃយកចិញ្ចឹមជីវិតឬដោះស្រាយជីវភាពបានអីចឹងណាអញ្ចឹងពេលដែលផ្សារបើកនោះខ្ញុំស្របាយចិត្តរំធត់ចិត្តប្រៀបបានថាខ្ញុំឈប់៣ខែដោយសតិហ្នឹងឡើងមាននង់ខ្លួនតែដល់ពេលបើកវិញប្រៀបបាននឹងខ្ញុំនឹងជា ជាដាអាសតិយើងវិលវល់ដូចស្ត្រេសក្នុងគូក្បាលយើងនៅផ្ទះយើងអត់មានចំណូលអញ្ចឹងពេលបានផ្សារដើរអញ្ចឹងណាខ្ញុំសบายចិត្តទាំងខ្ញុំហើយខ្ញុំគិតថាប្រជាជនគ្រប់គ្នានឹងសบายចិត្តដូចខ្ញុំអញ្ចឹងចំណែកឯអ្នកស្រីងិនសុក អាជីវកម្នាក់ទៀតបានដឹងដែរថាអ្នកស្រីពិតជាមានអារម្មណ៍សុបាយរីករាយណាស់ដែលផ្សារបានបើកដំណើរការជាធម្មតាវិញដែលអោយពួកគាត់អាចប្រកបរបរជាធម្មតាក្នុងការរកចំណូលក្នុងគ្រួសារហើយក៏អរគុណដល់រដ្ឋរដ្ឋថាពិបាលដែលបានយកចិត្តទុកដាក់ដល់សោកតក់របស់ប្រជាពលរដ្ឋក៏ដូចជាអាជីវកបានមកលក់ដូរជាធម្មតាឡើងវិញអ្នកស្រីបន្តថាទោះបីជាមានការលក់ដូរក៏ដោយ ក៏អ្នកស្រីមិនផ្លេចនឹងការការពារសុខវត្ថុដើម្បីជៀសផុតពីការឆ្លងជំងឺ Covid-19 ចាខ្ញុំអកនដល់រាជរដ្ឋាភិបាលដល់គិតគូដល់ប្រជាជនគិតគូវិសកទុកដល់ប្រជាជនដែលខានលក់2ខែហើយហ្នឹងឥឡូវហ្នឹងលោកបានបើកឲ្យចូលលក់វិញហ្នឹងថាមានຈັດថ្លែងអំណរគុណនឹងពលពេជ្រថៃព្រោះ ធ <laughs> ម <a đem fundamentals dragging> ្មតាយើងតែកាលណាអត់មានបានមកលក់មកដូរអីហ្នឹងថាវិការក៏វាអត់មានចូលអញ្ចឹងជាវាមានការខ្វះខាតហើយបើយើងបានមកលក់ទៅគឺថាវាបានលុយចំណេញហ្នឹងក៏បានចូលមកចិញ្ចឹមដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារអញ្ចឹងណាអូនសូមបញ្ជាក់ថារដ្ឋបាលរាជធានីភ្នំពេញ បានអនុញ្ញាតឲ្យបើកដំណើរការក្របជីវកម្មការលក់ដូរជាប្រ ocre ដីឡើងវិញក្នុងក្របខណ្ឌផ្សាររដ្ឋទាំងអស់នៅរាជធានីភ្នំពេញចាប់ពីថ្ងៃទី15ខែមិថុនាឆ្នាំ2021តទៅព្រតតែត្រូវអនុវត្តតាមវិធានការអនាម័យដែលបានដាក់ចេញពីកន្លងមកដោយក្រសួងសុខាភិបាលរដ្ឋបាលរាជធានីភ្នំពេញបានណែនាំឲ្យអភិបាលខណ្ឌទាំង14និងមន្ត្រីពាណិជ្ជកម្មរាជធានីភ្នំពេញ ត្រូវសហគមន៍ចោះត្រួតពិនិត្យតាមផ្សារនីមួយនីមួយដោយដើម្បីធានាការអនុវត្តឲ្យបានត្រឹមត្រូវតាមវិធានការសុវត្ថិភាពដែលបានណែនាំហើយក្នុងករណីរោគឃើញថាអភិបាលរដ្ឋក៍ស្វ័យយ័តផ្សារធំថ្មីនិងគណៈកម្មការគ្រប់គ្រងផ្សាររដ្ឋឬបុគ្គលិកណាម៉ិញមិនព្រមសហការឬមិនអនុវត្តខ្លឹមសារនៃសេចក្តីសម្រាប់នេះត្រូវចាត់វិធានការរដ្ឋបាលនិងវិធានការច្បាប់ដោយគ្មានការលើកលែងឡើយនាងខ្ញុំប៉ងសុភីវីវិຊុជាតិកម្ពុជា លោកអ្នកនាងស្ដាប់ពីទីមេត្រីតតនេះសូមជូនព័ត៌មានអន្តរជាតិលោកចෝបៃដិនប្រធានាធិបតីអាមេរិកបានធ្វើដំណើរទៅដល់ទីក្រុងសេណៃប្រទេសស្វីសហើយកាលពីថ្ងៃអង្គារដើម្បីចូលរួមក្នុងកិច្ចប្រជុំកម្ពូលជាមួយលោកប្រធានាធិបតីរុស្ស៊ីប្លាឌីមៀពូទីនខណៈមានការរំភងជាច្រើនថា ចំនួននេះនឹងមិនអាចធ្វើឲ្យទំនាក់ទំនងរវាងមហាអំណាចទាំងពីរល្អប្រសើរឡើងវិញភ្លាមៗនោះទេនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃទី16ខែមិថុនាឆ្នាំ2021បតាមការក្រုံးតុកលោក Biden និងលោក Putin នឹងត្រូវចំណាយពេល5ម៉ោងអង្គួយវិភាកសាគ្នានៅឯឧសៀនឡាក្រងក្នុងទីក្រុង Zénail ហើយចំនួននេះនឹងចាប់ផ្ដើមនៅ month 1រសៀលថ្ងៃពុធនេះ នៅពេលត្រូវបានសាក់សួរថាតើលោកបានត្រៀមខ្លួនហើយឬនៅសម្រាប់ចំនួនជាមួយលោកពូទីនលោកបៃដិនមិននិយាយអ្វីច្រើនឡើយដោយគ្រាន់តែប្រាប់អ្នកសារថាព័ត៌មានទាំងទឹកមុខញញឹមវិញថាលោកតែងតែត្រៀមខ្លួនរួចរាល់ជានិច្ច គូបញ្ជាក់ថាជំនួបរវាងលោក Biden និងលោក Putin គឺជាជំនួបលើកដំបូងបំផុតចាប់តាំងពីលោក Biden ស្បាត់ចូលកាន់ដំណែងជាប្រធានាធិបតីអាមេរិកកាលពីខែមករាមកប៉ុន្តែទាំងក្រមអ្នកជំនាញនិងសេតវិមានមិនរំពឹងទេថាជំនួបនេះនឹងធ្វើដំណាក់តំណងអាមេរិករុស្ស៊ីល្អប្រសើរនឹងគ្នាឡើងវិញប៉ុន្តែអ្វីដែលគេសង្កេមនោះគឺថានឹងមានការកំណត់ពីបន្ទាត់ក្រហមឲ្យបានច្បាស់ បងការកុំឲ្យតំណាក់តំណងរវាងមហាអំណាចទាំងពីរធ្លាក់ចុះដណ្ដាបរត់ទៅខ្លាំងនៅពេលអនាគតលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានរបស់វិទ្យុជាតិយើងនៅពេលនេះចាប់តែប៉ុណ្ណេះ